គំពូលមហាសដ្ឋីបច្ចេកវិទ្យា Elon Musk បានប្រកាសនាពេលថ្មីថ្មីនេះថាលោកកំពុងតែនាំយកបណ្ដាញផ្សព្វផ្សាយសង្គម X ទៅប្រគល់ប្រជែងជាមួយនឹងកម្មវិធី Video YouTube ទស្សនិកជនគណៈកម្មវិធីនេះត្រូវបាន Elon Musk បង្ហើបដូចថាក្រុងនឹងបញ្ចេញនាពេលឆាប់ៗខាងមុខ ថ្មីៗនេះកពូនមហាសដ្ឋ័យបច្ចេកាយកាវិជាលោក Elon Musk បានប្រកាសជាផ្លូវការថាបណ្ដាញផ្សព្វផ្សាយសង្គម X នឹងបើកដំណើរការកម្មវិធីមួយនៅសប្ដាហ៍នេះដែលអនុញ្ញាតឲ្យអ្នកប្រើប្រាស់អាចទស្សនាវីដេអូទម្រង់វែងនៅលើទ្រទោះវេយ៍ឆ្លាតនេះបើតាមការចិញ្ចឹមផ្សាយដោយទីភ្នាក់ងារប៉ដាមីនអរ៉យទ័រការផ្លាស់ប្ដូរនេះធ្វើតាមការណែនាំរបស់ X អំពីមុខងារវីដេអូនិងអូរីយ៉ូក al ២ខែតោឡាឆ្នាំមុនដែលស្របតាមចក្ខុវិស័យរបស់ Elon Musk ដើម្បី ប្លែងវេតកាបណ្ដាញផ្សព្វផ្សាយរបស់ខ្លួនទៅជាកម្មវិធីដរទំនើបដែលបដាល់សេវាកម្មពីការផ្សាយស្ថាទៅជាការបងប្រាក់ពីគ្នាទៅវិញទៅមកជំនួញវិញជំនួញការប្រកាសនេះអ៊ីឡុនម៉ាសបាននិយាយនៅក្នុងការឆ្លោយឆ្លងខ្សែមួយនៅលើបណ្ដាញសង្គម X ដោយគូបញ្ជាក់ថាឆាប់ឆាប់នេះអ្នកគ្រប់ត្រូលបណ្ដាញផ្សព្វផ្សាយសង្គម X នឹងអាចមើលដោយផ្ទាល់នៅលើទ្រទោះបានហើយ ប៉ុន្តែតាមការបញ្ហាកម្មវិធីត្រទុះនេះត្រូវបានកំណត់ឲ្យចេញផ្សាយសម្រាប់អ្នកប្រាក់ប្រាស់ Amazon និង Samsung ដុំុងគេប៉ុណ្ណោះ ក្រៅពីការប្រកាសនេះក្រុមហ៊ុន Footon បាននិយាយថាកម្មវិធីនេះមើលទៅស្រដៀងទៅនឹងកម្មវិធីទូទស្សន៍ដែលបដាល់ដៅ YouTube របស់ Google ដែលវាហាក់ដូចជាបង្ហាញពីគោលបំណងច្បាស់ៗរបស់ Elon Musk ដើម្បីប្រគល់ប្រជាជនជាមួយវេទិកាវីដេអូរបស់ Google អញ្ចឹងតែយ៉ាងណាជំនវិញព័ត៌មានលម្អិតផ្សេងទៀតអំពីរបាយការណ៍នេះប្រភពនៅមិនទាន់អាចសន្និដ្ឋានបាននៅឡើយនោះទេថាតើ Elon Musk នឹងមានគោលបំណងអ្វីផ្សេងក្រៅតែពីការប្រគល់ប្រជាជននេះបន្តទៀតគួរជំរាបផងដែរថា ក្នុងការជំរុញឲ្យខ្លាចជាវេតការវីដេអូដំងអិចបាននឹងកំពុងតែបង្កើតភាពចៃដកគួយជាមួយនឹងជើងខ្លាំងចំនួន2រូបផ្សេងទៀតរូបមានអតីតអ្នកអធិប្បាយបណ្ដាញព័ត៌មាន Fox News លោក Tucker Carlson និងអតីតអ្នកកាសែតទូរទស្សន៍អាមេរិក CNN គឺលោក Don Lemon